ថ្ងៃនេះ team ប្រវែងហើយនិង team ភូមិវាលចាប់ដៃគ្នាទៅស៊ីតោននៅឯតប៉ុកបងប្អូនហើយនិយាយពីមើលវិញប៉ិនគោប៉ិនក្របីហ៎បងប្អូនអើយហើយកុំឲ្យថា admin ចិត្តថាអីមើលជាក់ស្ដែងខ្លួនឯងទៅបងប្អូនអ្នកអញ្ជិញនិយាយថាទទួលដៃពីរហើយផ្ដើមវីដេអូដំបូងនេះគឺជាថ្ងៃទី1ចេញមកម៉ោង2យប់បងប្អូនទាំងអស់គ្នាហើយមកមកដល់ប្រហែលជាម៉ោង3ជាងក៏នាំគ្នាដាក់មកប្រាវអញ្ចឹងណាដាក់មកមុខទៅមកមុខមកអញ្ចឹងទៅហើយម៉ោងម៉ោង4ជាងក៏នាំគ្នាហូបបាយសិនដោយសារតែហេវពេកអញ្ចឹងណាបងប្អូនបើថានៅផ្ទះវិញបងប្អូនម៉ោង7 8មិនទាន់ហេវបាយផងអាពេលទៅធ្វើការទៅជាការអញ្ចឹងមកនៅកើកភ្លាមលមូពោះហេវបាយទាំងម៉ោង2យប់ហ្នឹងបងប្អូនហើយឥឡូវនេះយើងដកហើយបងប្អូនចាប់ផ្ដើមវែករឿងដើម្បីឲ្យតលេថងចូលទៅយើងបោះទៅកាត់ច្មងទៅហើយដលងនេះដែរគឺជាពូជ81បងប្អូនហើយវីដេអូមុនឃើញបងប្អូនគាត់សួរច្រើនថាមិនបានកាត់ដើមចោលអញ្ចឹងព្រោះអីអាពូជមុនហ្នឹងគឺជាពូជពាក់គក់អញ្ចឹងគឺវាអត់សូវមើមដូច81ទេអញ្ចឹងហើយគេកាប់ចោលទៅទិញពូជ81ដាក់វិញអញ្ចឹងណាហើយឥឡូវនេះមេមេកំពុងតែចេញតលេថងឡើងបណ្ដាបណ្ដាបងប្អូនឡើងដំបង2លមកហើយថ្ងៃហ្នឹងដែរគឺមក3លមកហើយគ្នា6នាក់បងប្អូនឥឡូវកំពុងរៀបចំឡើងហើយអ្នកណាកាប់កាប់ទៅអ្នកណាបោះដាក់បោះដាក់ទៅហើយមើលមើលមើលបងប្អូនមិនចេះតែថាទេណាហើយអានេះដាច់ដណ្ដៅយន្តផងបងប្អូនដាច់ដណ្ដៅច្រើនណាចកានេះហ៎ដោយសារតែគេដាំអត់ដោះម្ចាស់គេថាដាំប្រហែលជា2ដងឯងអ្នកនរគ្នាមិនដោះហ្នឹងហើយមួយកន្លែងទៀតដាំ3ដងទាំងជួសហើយមើលតកង់ខាងនេះវិញមិនបាច់បើកខ្លួនឯងបងប្អូនគឺប្រើ AI បើកអញ្ចឹងណាកលេថងគឺទៅខ្លួនឯងហ្មងហើយដើរបោះបតាកលេថងទៅខ្លួនឯងអញ្ចឹងទៅហើយបងប្អូនមួយចំនួនបាច់យកគំរូតាមទេបើលាក់ចូលបន្លាយបាត់លើ បាទនិយាយលេងទេប៉ុន្តែទឹកដៃតកង់នេះគឺអេមតែមិនដូចណាបងប្អូនមិនចេះតែថាទេណាគឺទឹកដៃមិនធម្មតាទេហើយឃើញបងប្អូនមួយចំនួនគាត់ comment សួរថាលមកប៉ុណ្ណឹងដាក់បានប្រមាណតោនបាទលមកប៉ុណ្ណឹងនេះដាក់បាន3តោនជាងបងប្អូនដាក់ជន់ផងជ្រើសផងអញ្ចឹងទៅលោដល់ចិត្ត4តោនដែរអញ្ចឹងណាបងហើយខាងនេះវិញទៅឡើងបានពាក់កណ្ដាលខាងនោះឡើងពេញបាត់ហើយបងប្អូនគឺឡើងលឿនមែនទែនហើយលមកខាងនោះវិញគឺដាក់មុខច្រើនអត់កើតទេដោយសារតែធ្ងន់មុខហើយគាត់ដាក់ប៉ុណ្ណឹងបានត្រឹម3តោន2 3តោន3អាថ្ងៃប្រហើយលូតដល់3តោន6ទាំងអស់គ្នាហើយឥឡូវនេះវិញខាងខ្ញុំនេះកំពុងតែយកដានវាសិនបងប្អូនដាក់យកដានហើយបានត្រឡប់មកក្រោយវិញអញ្ចឹងណាបើអត់យកដានទេគឺពិបាកចេញដែរបងប្អូនដាក់ជន់យកជន់យកឈើផងហើយរៀបទៀតទៅទៅគឺដាក់យកតោនហ្មងបងប្អូន បាទហើយហើយឥឡូវនេះយើងឡើងបាន2ដឹកហើយបងប្អូនជ្រើសដាក់មកណែនមកណែនហ្មងហើយមកស៊ីតោនេះគឺនៅភូមិតាប៉ាង2ឃុំតាប្រុកស្រុកចំការលើខេត្តកំពង់ចាមបងប្អូនមានបងប្អូនណាស្គាល់ទេហើយស៊ីតោនេះបានតាមួយតោន65000ទេទាំងដកទាំងដឹកណាមួយទៅមើមក៏ល្អណាមួយវាចិត្តផ្លូវហើយគេកាប់ដើមឲ្យទៀតអញ្ចឹងណាអញ្ចឹងយើងមកដឹងតែដកដឹងតែដកហ្មងហើយឥឡូវនេះឡើងមកដល់ក្បាលរឿងគឺគោយន្តមកជួយទាញអញ្ចឹងណាបងប្អូនឡើងបាន3ដឹកហើយគាត់ទៅឡើងហើយក៏នាំគ្នាហូបបាយក៏ចេញទៅតែហ្មងបងប្អូនប្រហោងប្រហែលជាម៉ោងម៉ាន់10ហើយលមក3ហ្នឹងគឺបាន10តោនអ្នកទាំងអស់គ្នាហើយស្អែកឡើងបានបានលមក4អញ្ចឹងណាហើយប៉ុន្តែលមក4ហ្នឹងចាំវីដេអូក្រោយអញ្ចឹងបើសិនជាបងប្អូនចង់ទស្សនាកុំភ្លេច like share វីដេអូមួយផងបាទហើយអ្វីដែលចាំបាច់ត្រូវ follow page ដើម្បីទទួលបានវីដេអូថ្មីៗទៀតអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណ bye bye.